កែបអាំងកែបអាំងណាពូណាបាទកែបយកធំមកទុយពូយកអាធំមកអាធំណាហេកុំធំពេកអត់ល្អទេពូណាល្មមបាទល្មមចឹងយកកែបស្រែហ្មងពូកែបស្រែអើកែបស្រែបាទកែបស្រែចឹងមកបាទពូបាទកែបវាមកពីព្រៃវែងនឹងមកពីខាងស្អាងពូយកមួយណាហេអញខាងណាឆ្ងាញ់លើទីហ្នឹងបាទនេះព្រៃវែងឆ្ងាញ់ជាងពូហើយយកព្រៃវែងបាទព្រៃវែងនេះពូណាកែបមានព្រៃវែងមានណាឆាច់ស្តុកមើលអាកែបព្រៃវែងយើងនៅបានអូណាពីពូណាពីពីកុំខំពេកអូឯណាគេសោះគេសោះមកអាយដេកតែជាមួយអញហ្នឹងដល់យប់ឡើងឈឺអីទៅមានណាអញហ្នឹងតែរហូតឆ្នាំរួចអីហែងនោះបងបងគេមិនមើលគេបងគេមើលគេមិនធ្វើនិយាយនឹងចេះដឹងទៀតម្ដងខោម្ដងខ្លួនពវៀនម្ដងឈឺនេះឈឺនោះរហូតឯងកើតមកដូចឈឺសោះគ្រប់បែបយ៉ាងហ្មងអាអីបងបងគេលោច្រើនម៉ែត្រូវមើលបងអូនបងអូនដូចអាយតា4 10ទៀតហ្នឹងអញណាមួយអាយុហើយអាចឹងបាទពេលបងអាយកើតក្រោយខ្ញុំមកចាំសុខចិត្តបងអាយហិមមកបងអាយវិញគាត់និយាយជាមកដូចឯងអ្នកចេះដឹងណាស់ចឹងអាយលៀសស៊ីចឹងនោះអីបងមកចេះហូបផងមកចេះហូបផងតែមកចៃលៀសគេហូបសាច់ខាងក្នុងអាយមិនជក់ដាក់អាយជក់ដាក់ជក់ដាក់ចឹងខ្លាញ់លុយនេះមកកង3000ហ្នឹងមកកង3000ក៏ដាក់ប៉ុន្តែវាចូលលក្ខណៈកំខ្លាញ់នេះបើទិញមិនជក់ជក់ចឹងអរ៉ែទិញមកតែអីអូយមកកង3000សោះមកកង3000សោះមកការ៉ុតនោះឥឡូវអាទៅនិយាយជាមកអត់មានបាត់មួយម៉ាត់ធ្លាក់ដល់ដីហងឯងនោះមានឡានណាមកនោះក៏រត់អីគេនោះទៅមើលអាចជួយអាយ៉ាឡានវាអីផងអូយឲ្យមានប្រយោជន៍ខ្លះផងអាចជួយខ្លះផងមើលហើយបានស្អីនោះក្បាលនៅលៀនថ្នល់នោះអើយតាបានហើយហើយតិចទៀតទៅលៀនក្បាលលៀនចឹងមកតោមកប៉ះក្បាលអើយបាទថយក្អីប៉ះបាត់ឯនោះប៉ះបាត់ឯងប៉ះក្រោយនឹងហ្នឹងហើយអូយមិនគុំមិនប្រាប់អាអូស្លាប់ហើយប៉ះអូប៉ះមែនអូយប៉ះហើយបានប្រាប់មិនខ្លាចនឹងប្រាប់ខ្ញុំថាឈប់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 ចាញ់លឺឯងថាឈប់ឈប់ឯងស្មានថានៅមានកន្លែងទៀតឲ្យឈប់ត្រឹមហ្នឹងក្បាលលៀនថ្នល់នោះខ្ញុំថាឈប់តែឯងឈប់តែឯងក៏ខាត់មុខទៅអើមុនបុកមិនគុំមិនប្រាប់ហើយអត់ចេះអាយ៉ាយផងឯងមកអាយ៉ាយធ្វើអីចុះតែឯងមិនចាំខ្ញុំតែឯងមើលកាមេរ៉ាទៅមើលអីអញអាងអីអ្នកអាយ៉ាយហ្នឹងហ្នឹងមិនខ្ញុំមិនចេះអាយ៉ាយផងហើយចេះឲ្យមកអាយ៉ាយធ្វើអីមិនអត់មនុស្សធំមកខ្ញុំអាយ៉ាយបងខ្ញុំឲ្យមកអាយ៉ាយអូយណាបងឯងហើយពូថៃថៃពូនេះប៉ះឡានឲ្យអាក្មេងនឹងជួយអាយ៉ាយឥឡូវប៉ះឡានពូអូយសំទោសពូអើយខ្ញុំឲ្យវាជួយអាយ៉ាយដល់សាហាងខ្ញុំមានតបដល់សុខ4ណាម៉ោងតប៉ុណ្ណឹងទៅល្ងាចបន្តិចទៀតបានចាក់យើងចាប់ដាំបើកពេញសុខអូយមកឥឡូវប៉ះប៉ុណ្ណាអូមានអីណាពូអត់អីផងបន្តិចហ្នឹងមានកលិតមានអីណាវាប៉ះចាំងអានោះធឹងងើយទៀតអើយអានេះអញចាប់ហៃគាត់អាយ៉ាយឡានអូនប៉ុណ្ណឹងក៏អាយ៉ាយអត់ស្រួលបួតដែរយ៉ាប់មែនអត់ធូរអត់មកអត់កោវាធឹងដឹងខ្ញុំសុំទោសសុំទោសខ្ញុំសុំទោសពូជើងគួយមិនរៀបអីហូបបាទបាទបងហូបញ៉ាំអីហ្នឹងណាអេលោកពូអធិស្ឋានមានហេតុខ្លះហ្នឹងបាទមានគឺសមុទ្រសាប់មកពូយកប្រគាអាំងមួយមកប្រគាអាំងមួយបាទពូយកប្រគាខ្លាប្រគាធម្មតាអេយកមានអាខ្លាទៀតយកធម្មតាមកបាទអីពូយកប្រគាធម្មជាតិឬក៏ប្រគាគេចិញ្ចឹមធម្មជាតិមកបាទធម្មជាតិណាបាទពីអីទៀតពូក្តាមអាំងក្តាមអាំងណាពូណាពូយកក្តាមសេះដាក់ថ្មដាក់នេះឆ្ងាញ់ដាក់ថ្មឆ្ងាញ់ពូថ្លៃអ្នកលក់ក៏យល់ដឹងច្រើនដែរពូយកថ្មបាទយកក្តាមថ្មពូយកក្តាមនោះមកចាំមានក្តាម1និងក្តាម2ពូយកក្តាមហ្មងយកមួយបានហើយបាទពូបាទពូយកក្តាមនោះក្តាមធំឬក៏យកក្តាមល្អិតពូពូនេះឥឡូវទៀតក្តាមថ្មនោះនេះឥឡូវយកអាគុំមកបាទពូបាទអ្នកឯងមួយឆ្អែតទៅមកបាទពូតែក្រាំងថ្មនោះក៏មានអាចំមានអាធម្មជាតិដែរណាពូបាទមានគេចំតើអូយកធម្មជាតិធម្មជាតិបាទអូពូបាទអីនេះពូកែបអាំងកែបអាំងណាពូណាបាទកែបយកធំមកទុយពូយកអាធំមកអាធំណាហេកុំធំពេកកុំមើលល្អទេពូណាបាទល្មមចឹងយកកែបស្រែហ្មងពូកែបស្រែកែបស្រែបាទកែបស្រែចឹងមកបាទពូបាទកែបវាមកពីព្រៃវែងនឹងមកពីខាងស្អាងពូយកមួយណាហេអញខាងណាឆ្ងាញ់លើទីហ្នឹង
បើនេះព្រៃវែងឆ្នាំជាពូអើយកព្រៃវែងបាទព្រៃវែងនេះពូនោះកាយមានព្រៃវែងមានណាឆៃស្តុកមើលអាកាយព្រៃវែងយើងនៅនៅបានអូណាពីពូណាពីពីយកមកពីយកបាទពូបាទអីគេទៀតពូអឺនឹងកាលបានស៊ីដែរប៉ណ្ណឹងសិនហើយបាទចង់អូស្ទើអូអូស្ទើបាច់កំងទៅអីពូបាច់អីហេខ្ញុំចង់ហូបបាច់កំងអីពូយើងបាច់កំងមិនខ្ញុំចង់ញ៉ាំតែពូឯងកំងទៅអីគេគុំតាដាក់ឲ្យទេចឹងបាទតាម៉ោគឺសាខាចកាដងហើយនឹងសាខានៅដីហុយទីក្រុងអូស្ទើខ្ញុំគឺវា free ឲ្យមកឈុតឈុតបងពូតែកំងព្រមប្រាប់ឲ្យស្រួលបួលទេឯងមកនឹងចង់ញ៉ាំអានឹងហើយបាទបាទពូកំងអីទៀតទេបាយបាទបាយឆាបាយបាទបាយឆាពូយកបាយអីបាយធម្មតាឬក៏យកបាយអង្គសម្រោគធម្មតាមកបាទយកធម្មតាក៏អីគេពូក៏កាមលីងនាងមិញណានេះនាងដួលក៏អីក៏មកឆាប់បានមកបាទបាទអរគេបច្ចៈជីវដែរពូណាមែននេះបាយឆាបាយធម្មតាមិញពូបាយឆាបាយឆាបាយឆាគ្រឿងសមុទ្របាយឆាយ៉ាងជូរបាយឆាបាយឆាកបពងទាតែកបពងទាណាពូណាបាទទាពូយកទាអីទាអាទាកាបយើងឬក៏យកទាក៏បាទដឹងដែរបាទនេះពងមកស្រែមកយើងអូលោកតពងមកនឹងពូគេលេងលុយដែរចាប់ដែរពូណាបាទបាទឯសួរសួរក្លៀនចង់ដាច់ពោះវៀមនេះណាតាអូយស្តុកតិចតិចហ្វ្រីហ្វ្រីអស់គ្រប់ហាងទីក្រុងអូស្ទើហ្នឹងគេហ្វ្រីមកជុំមកជុំអញ្ចឹងហ៎ហ្នឹងហើយតាតែគេហ្វ្រីមានម៉ោងមានកំណត់កំណត់ណាអាចកំណត់ពេកឡានអញអស់មួយហើយអូយបងប្អូនទាំងគ្នាទីក្រុងអូស្ទើ10ឆ្នាំ15មានកម្មវិធីពិសេសថែមអូស្ទើមួយឈុតទាំង6សាខាតែម្ដងហ្វ្រីហ្វ្រីអូស្ទើគ្រប់កូនមួយឈុតចាប់ពីម៉ោង2ថ្ងៃរហូតដល់ម៉ោង5ល្ងាចសម្រាប់សាខាដីហុយនិងសាខាចំការដូងហ្វ្រីរហូតដល់ម៉ោង12យប់រៀងរាល់ថ្ងៃតែម្ដងបងប្អូនទាំងគ្នាចាប់ពីម៉ោង2រហូតដល់ម៉ោង2កន្លះយប់ទីតាំងចម្ងាយពីស្តុបដីហុយ90ម៉ែត្របាត់ពីស្តុបផ្សារដីហុយតាមផ្លូវសានសុកទីតាំងខាងក្រៅវាំងជាប់ជាមួយរបងវាំងកែងក្រៅវាំងចម្ងាយពីសាលាចតុមុខ200ម៉ែត្រទល់មុខសាលារចនាទីតាំងស្ទឹងមានជ័យជាប់នឹងការសាង PTT Amazon នៅចន្លោះផ្សារស្ទឹងមានជ័យថ្មីនិងផ្សារស្ទឹងមានជ័យចាស់ទីតាំងទល់មុខប្រលានអន្តរជាតិចិត្តមីហលសេអ៊ូលចាប់បើកពីម៉ោង2រហូតដល់ម៉ោង4ភ្លឺឯណោះបងប្អូនទាំងគ្នាទីតាំងជាប់ស្តុបច្បារអំពៅទល់មុខការសាងកូតាល់ទីតាំងស្ពានដៃចម្ការដូងចិត្តសាលាភូមិវស័យសម្រាប់ព័ត៌មានបន្ថែមសូមទាក់ទងលេខទូរស័ព្ទ074002007 7 67